ៅជាមួយប្រយោជន៍ទាំងអស់គ្នាគឺទាំងមនុស្សទាំងទេវតាប៉ុន្តែបើយើងជាអ្នកប្រព្រឹត្តនៅព្រហ្មចរិយៈធម៌ហើយបែរជាលះបង់ចោលនៅទេវតានិងមនុស្សដ៏ច្រើនដែលធ្លាប់គោរពស្រឡាញ់ជឿទុកចិត្តទំនុកបម្រុងដល់យើងហើយយើងទៅស្រឡាញ់យកតែមនុស្សម្នាក់ប្រព្រឹត្តក្នុងមេធនធម្មវិញនោះព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងថាជាអ្នកផ្លេចពាក្យព្រិនប្រដៅដូចជាអ្នកបោះយានរអិលខុសផ្លូវភ្លុកក្រឡាប់ដូច្នោះឯងបៃតងលេខ54ទំព័រ278ដូច្នេះទើបយើងគួរចម្រើនមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមនោកម្មឲ្យបានទូលំទូលាយដល់អ្នកដែលស្រឡាញ់យើងនិងអ្នកដែលយើងស្រឡាញ់ជាពិសេសគឺដើម្បីជួយខ្លួនឯងឲ្យរួចផុតចាកអំពីទុក្ខសោកកបបីរឹងប៉ឹងយោគជាគ្នាចំពោះការងារសពជាត្រឹមត្រូវជីវិតឧត្តមតាំងមមក្នុងផ្លូវចោទៅចាំងជះដោយព្រះសូរិយាកបីទន់ភ្លន់មុនភាណីចំពោះប្រុសស្រីមេត្រីបរិវារជីវិតត្រជាក់វលៈប្រាជ្ញាបណ្ណមីភ្លឺថ្លាឧបមាដួងច័ន្ទនៅពេលដែលយើងកំពុងតែទាស់ចិត្តជាមួយនឹងអ្នកណាដែលធ្វើអ្វីមិនត្រូវចិត្តយើងនោះជំនួសការដែលយើងចង់ផ្លាស់ប្ដូរនៅអ្នកនោះគឺយើងក៏បីធ្វើការឲ្យងាយជាងនិងធានាប្រសិទ្ធភាពជាងបានដល់ការប្ដូរផ្លាស់ចិត្តទាស់របស់យើងនឹងឯងមិនថាជីវិតយើងពេលនេះកំពុងតែជួបប្រទះនៅអ្វីដែលលំបាកប៉ុណ្ណាទៅនោះឡើយគឺត្រូវអត់ធន់ហើយត្រូវសម្លឹងទឹកដៅតែបន្តិចប៉ុណ្ណោះវានឹងកន្លងហួសទៅរបស់យើងនឹងឯងមិនថាជីវិតយើងពេលនេះកំពុងតែជួបប្រទះនៅអ្វីដែលលំបាកប៉ុណ្ណាទៅនោះឡើយគឺត្រូវអត់ធន់ហើយត្រូវសម្លឹងទឹកដៅ